ai là đây ná dương xu chứ bạn chào gì bạn chào gì bị chào mà xu đó miền đan miền bắc đăng ấy ông pi tầm đăng miền đăng ông pi cam vị thi program tại kỳ ao lui của man pi bảy mươi năng tây ai ná bị xu chẳng ai ai kêu ông đó hay kêu ông chào đi bom xa chân kêu ban tự tu lại kêu ban tự tu pi bảy đo hay để anh ban tự tu để anh nhớ phần miền bắc kêu mong kêu chui chấm chui đo lao ấy để anh chú ấy nhà ai đi thoát cái này nhà bao nhiêu ឥឡូវខ្ញុំ share screen ឲ្យបងប្អូនមើលនេះក្នុង chat វាជួយក្នុង chat ជាមួយវាបងប្អូនបើកមុខអានេះលេងនេះសិនឲ្យបងប្អូនក៏មកចែកបងប្អូនអានឹងបាទពួកហ្នឹងវាមិនដែលប្រើមុខវាពិតពិតទេបងជួនកាលវាយកមុខគេយក account គេទៅបាទណាយ៉ាយើងយើងតែលេងលើកឡើងយើងលេងមួយបងប្អូនតិចមើលវាតិចបងប្អូនឃើញទេដំបូងគេ chat មកខ្ញុំ hey គេសួរ WhatsApp ខ្ញុំក៏ដាក់វិញ WhatsAppហើយគេសួរថាអឺគេថា not much doing great what about you គេសួរសកាត WBU នឹង what about you ខ្ញុំប្រាប់ថា live in the dream ដល់ពេលនេះគេថា cool ហើយខ្ញុំក៏សួរវិញ what's up with you គេថា good man yeah all good man what are you up to ខ្ញុំថា a bit busy ដល់ពេលនេះគេថានេះកន្លែងនេះសំខាន់បងប្អូនកន្លែងនេះគេសួរថា hope you have gotten your 25,000 from cash grant ខ្ញុំក៏ប្រាប់ទៅថា I got it do you got it សួរវាថាខ្ញុំបានទទួលហើយណៃទទួលទៅហើយហើយគេថាយីសួរខ្ញុំថា how did you get it ថាថាខ្ញុំទទួលបានយ៉ាងម៉េចខ្ញុំប្រាប់ថាខ្ញុំទទួលបាន from United Nation grant why សួរវាមិញ how about you you no គេខ្ញុំសួរវា how you get your grant no why សួរវាចេះI can help you to get it too. okay, I can help you to get it too. I just need a little bit more of your information. give me your information. I help you get it. Information. Yes, I'm going to be a lump to my comment. I'm going to be a lump to my comment. I will help you. Okay, yeah.គេទៅមកវិញគេទៅមកវិញគេហ៎ឥឡូវមកខ្ញុំសួរឲ្យ information វិញឆ្លើយណាមកគេៀបដល់គេៀបដល់នឹងឲ្យបងប្អូនឯងគាត់ចង់លើកប្រាប់បងប្អូនថានេះបើសិនជាយើងអត់ចេះតបតនឹងវាជាភាសាអង់គ្លេសវានឹងប្រើអាគូគូបកប្រែមកយើងតបតជាមួយខ្មែរសួរយើងស្អីស្អីយើងតបតមួយខ្មែរតបតជាភាសាខ្មែរយើងឥឡូវខ្ញុំបើក profile វាមកបងប្អូននេះ profile វាមកដូចចិននៃសាខ្មែរនេះឲ្យគេដាក់រូប profile គេតាហៀនអាមេរិកហ្នឹងណាគេបងបងខ្ញុំអ្វីដែលខ្ញុំគិតខ្ញុំសង្ស័យថាវា hack ទៅយក account គាត់ហ្នឹងទេបាទខ្ញុំគិតណាពួកនេះពួកនេះដែលខ្ញុំជួបកន្លងមកគឺវាមិនដែលបង្ហាញមុខប្រា account ពិតប្រាកដមកតាក់ទងយើងទេ either វាយកពាក្យយកaccount ទៅ hack account គេយកមកបោកបញ្ឆោតយើងឬមួយក៏វាបង្កើត account คล้ายๆវាដាក់រូបស្រីស្អាតដាក់រូបស្រីពាក់កៅតាហ៊ានអីចឹងទៅអ្នកខ្លះទៅធ្វើដូចជា doctor កូរ៉េស្រីកូរ៉េមានការងារជា doctor កំពុងតែបំពេញបេសកកម្មនៅប្រទេសលីប៊ីយ៉ាអីណាអូគេចេះតែបោកប្រាស់មកខ្ញុំថាអាចចឹងខ្ញុំជួបមកវាថាជាចិនហើយ Friday នេះនឹងណានេះខ្ញុំដែលស្គាល់សរសៃស្អាតហើយគេដាក់រូបគេទៅហៀនម៉ារីនខ្ញុំបងខ្ញុំគិតថាគាត់នឹងក៏ជាជនរងគ្រោះត្រូវគេយក account ដែរខ្ញុំគិតថាមិនមែនគាត់ទេបងវាអាចដែរវាព្រោះអ្វីទៅដាក់ថាវានៅខេតនៅស្អី temple កំពង់ចាមនៅវានៅខេតកំពង់ចាមប៉ុន្តែវាមកធ្វើទៅហៀននៅអាមេរិកវាពិបាកយល់ណាហើយមិនដឹងថានៅភ្នំពេញ from ភ្នំពេញអរេគាត់ចង់និយាយថាសកណាតភ្នំពេញឥឡូវចេះទៅបងខលបើកវីដេអូទៅមិនអីនឹងនិយាយគាត់ចែកព័ត៌មានខ្លះបងប្អូនយល់បានដឹងថាខ្ញុំលេខសោតមួយវាទេមកវាឃើញភាសាមានរឿងឆ្លើយដែរខ្ញុំក៏ឆ្លើយមួយវានេះទៅដល់ពេលដាក់អញ្ចឹងទៅវាពាក់ដល់វិញតែចុះអញជួបជើងបោកដែរតើកាលណានេះប្រធានបទយើងនិយាយពីស្អីជាបទយើងនៅតែយើងបន្តជជែករឿង
រឿងប្រេជីរឿងអីហ្នឹងពីព្រោះរឿងនេះវានៅតែតែធ្វើឲ្យចៃសូហ្វីគេមិនលក់អារឿងប្រេជីហ្នឹងបាទធ្វើឲ្យចៃសូហ្វីគេអ្នកលក់ទេគាត់រងចាំស្ដាប់ពួកយើងនិយាយបាទអឺគេបោកប្រាស់ប្រាប់ថាបោកប្រាស់ហីអីចូលមកខមមិនពួកវាបោកប្រាស់ទេមកប្រាប់គេវិញបាទហ្នឹងហើយបងអឺខ្ញុំបានស្ដាប់លោកធានដោយសារឃើញឥឡូវនេះខ្ញុំឃើញយើងបងខ្ញុំវាឆ្ងល់ដែរខ្ញុំឃើញបងប្អូនយើងខ្លះប្រកបប្រកាសគាំទ្រអ្នកខ្លះថែមទាំងត្រៀមចូលលុយទៅជួយទៀតខ្ញុំអត់យល់ទេបងវិស័យខ្ញុំនិយាយតាមត្រង់ជាងឥឡូវនេះយើងគិតមើលអំពីហានិភ័យរឿងប្រេកជីកនេះណាខ្ញុំមិនជឿថាប្រេកជីកនេះត្រូវបានរៀបរៀងដោយវៀតណាមទេហើយការរៀបរៀងនេះគឺគ្រាន់តែជាការធ្វើឡើងដើម្បីបង្វែរស្ថានភាពបង្វែរចំណាប់អារម្មណ៍ធ្វើជាឲ្យហ៊ុនសែនហើយនិងហ៊ុនម៉ាណែតហ្នឹងរកម្មរកោសជាមួយយួនហើយជ្រៀតឱកាសហ្នឹងគេនឹងរុញឲ្យហ៊ុនម៉ាណែតដែលក្នុងនាមជានាយករដ្ឋមន្ត្រីតោងជើងខោហ្នឹងឲ្យចេញមុខដឹកនាំការជំនះការជីកប្រេកហ្នឹងឲ្យតរតែបានសម្រេចហើយទាំងមានការចូលរួមយ៉ាងពេញទំហឹងពីប្រជាពលរដ្ឋខ្មែរនេះវាជាចំណុចគ្រោះថ្នាក់ដែលយើងឃើញថាអាលបែងអាលបិចទាំងអស់ហ្នឹងបាទទីបំផុតគេប្រើកម្មវិធីហ្នឹងដើម្បីអូសទាញឲ្យយើងហ្នឹងទៅគ្រប់គ្រងគេបានសម្រេចបានជោគជ័យដោយយើងយល់ថាប្រេកជីកហ្នឹងមានការជំទាស់ពីភាគីវៀតណាមប៉ុន្តែយើងគិតមើលមែនតើយើងគិតឲ្យច្បាស់តើវៀតណាមពិតជាមានការជំទាស់រារែងរៀបរៀងហ្នឹងដោយសារមូលហេតុអ្វីបើយើងមើលទៅតាមការរៀបរាប់វៀតណាមហ្នឹងលើកឡើងតែពីមូលហេតុតែមួយគត់គឺប៉ះពាល់បរិស្ថានបាទហើយបើសិនជាប៉ះពាល់បរិស្ថានតែប៉ុណ្ណឹងតើបើឯងគិតថាតើវាហេតុផលសំគ្រប់គ្រងក្នុងការបង្កជំនួសរវាងប្រទេសនិងប្រទេសនេះហើយបរិស្ថានហ្នឹងបាទអាហ្នឹងរឿងមួយប៉ុន្តែបើនិយាយពីរឿងសន្តិសុខហ្នឹងសន្តិសុខយ៉ាងម៉េចបើប្រទេសយើងមកកវិចហើយកំពុងផែរៀមកំពុងសោមកពតអីហ្នឹងគឺវានៅគៀកនឹងសមុទ្រនៅជាប់នឹងសមុទ្រនៅជាប់នឹងប្រទេសវៀតណាមហើយបើសិនជាយន្តហោះចម្បាំងចង់ហោះចេញពីកំពុងផែកោះកុងកំពុងផែរៀមចូលទៅក្នុងទឹកដីវៀតណាមហោះទៅប្រមាណ5នាទីដល់បាត់ទៅហើយបងវាមិនចាំបាច់យើងទៅជីកប្រេកវាមិនចាំបាច់ត្រូវការកប៉ាល់ដឹកគ្រឿងសពាវុធហ្នឹងចូលទៅក្នុងនឹងទេវាមិនចាំបាច់ទេហើយបើសិនជាវាចង់ធ្វើមែនបើសិនជាចិនមានកម្រោងចង់ដឹកគ្រឿងសពាវុធហ្នឹងមែនគេដឹកតាមប្រទេសភ្លើងគេដឹកតាមផ្លូវគោកធម្មតាក៏អត់មានបញ្ហាអីរាំងស្ទះដែរប៉ុន្តែអ្វីដែលរឿងដែលចម្លែកមួយទៀតហ្នឹងគឺជីកប្រេកហ្នឹងចម្រើនតែ5ម៉ែត្រទេបងហើយចម្រើនតែ5ម៉ែត្រហ្នឹងយើងដឹងហើយទោះបីជាដឹកបានទំនិញតាមកប៉ាល់ចំនួនធុនមធ្យមក៏ពិតមែនប៉ុន្តែវាមិនអាចដឹកបានកប៉ាល់ធុនធ្ងន់វាមិនមានកប៉ាល់ធុនធ្ងន់ដឹកចេញចូលបានអញ្ចឹងនៅពេលដែលมันមានកប៉ាល់ធុនធ្ងន់ដឹកចេញចូលបានតើវាផលតើវារងប៉ះពាល់ដល់សេដ្ឋកិច្ចជាមួយនឹងប្រទេសជួនដល់កម្រិតណាសួរថាតើខ្មែរយើងធ្លាប់ក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងដឹកអីវ៉ាន់ចេញទៅតាមទៅប្រទេសយួនតាមច្រកប្រទេសយួនហ្នឹងបើប្រមាណតាមផ្លូវទឹកណាបងប្អូនដែលរស់នៅតាមដងទន្លេមេគង្គបងប្អូនជួយតាមដានជួយមើលផងថាតើទូកខ្មែរដែលដឹកទំនិញដឹកកុងតឺន័រចេញទៅតាមទន្លេមេគង្គក្រោមដែលហូរទៅកាន់ទឹកដីកម្ពុជាក្រោមណាដែលតើចំនួនកប៉ាល់ប្រមាណមានកប៉ាល់ប្រមាណសបោហូរហែប៉ុណ្ណាទៅដែលជាមូលហេតុធ្វើឲ្យយួននឹងវាខឹងវារាប៉ះពាល់ដល់សេដ្ឋកិច្ចវាដោយសារតែការជីកប្រេកនឹងវាអត់មានហេតុផលនឹងទាល់សោះបាទវាអត់មានហេតុផលនឹងវាអត់សមរម្យអត់សមរម្យទាល់សោះអញ្ចឹងហើយបានជាយើងមើលឃើញថាវាមិនគួរជឿថាមានយួននឹងវាជំទាស់ទេដោយដូច្នេះគម្រោងប្រេកជីកនេះណាសម្រាប់ពួកយើងណាយើងមើលឃើញថាទាំងយួនទាំងចិនហើយនឹងហ៊ុនសែនគេនិយាយត្រូវគ្នាហើយអស់ហើយគឺនឹងជីកបានហើយហើយយួនដាក់លក្ខខណ្ឌហើយហ៊ុនម៉ាណែតឡើងកាន់ជានាយករដ្ឋមន្ត្រីបានប្រមាណខែហ្នឹងឡើងទៅប្រាប់យួនហើយថាខ្ញុំជីកចម្រើនតែ5ម៉ែត្រទេខ្ញុំមិនជីកឲ្យជ្រៅទេអ្នកឯងកំភៃដឹកបានតែកណូតនេះទេកណូតតូចតូចទេណាខ្ញុំជីកហ្នឹងប៉ុន្តែចំណេញមួយទៀតណាភូមិសាស្ត្រនយោបាយដែលយើងមើលទៅណាការព្រួយបារម្ភរបស់ពួកយើងហ្នឹងគឺដូចជាបន្ទាត់ព្រំដែនថ្មីអញ្ចឹងបងអាប្រេជីកហ្នឹងយើងមើលទៅណាយើងមើលទម្រង់ហ្នឹងទៅណាដូចជាបន្ទាត់ព្រំដែនថ្មីអញ្ចឹងហើយពេលនេះដោយសារតែរឿងប្រេជីកនេះហ៊ុនសែនហ្នឹងបង្កចំនួនជាមួយវៀតណាមខណៈពេលដែលគេមិនបានធ្វើប្រតិកម្មអ្វីធ្ងន់ធ្ងរមកលើហ៊ុនសែនសោះប៉ុន្តែហ៊ុនសែនធ្វើជាប្រើសម្ដីធ្ងន់ធ្ងរទៅលើគេអញ្ចឹងនៅពេលដែលជីកប្រេកហ្នឹងហើយ
អាចជំនួសហ្នឹងវាបង្កទៅជាធំទៅស្រាប់តែយួនគេយកតបមកដាក់នៅម្ខាងព្រែកហ្នឹងតែជាទឹកដីខ្មែរហ្នឹងគេយកតបគេដឹកតបគេជញ្ជូនតបគេយកមកដាក់ហ្នឹងសួរថាពេលហ្នឹងហ៊ុនម៉ាណែតហ៊ុនសែនហ៊ានធ្វើអីយួនហ៊ានធ្វើអីគេអានេះជាចំណុចដែលយើងគួរឲ្យព្រួយបារម្ភបន្ទាប់ពីវាដាក់តបដូចទៅនឹងហើយគុំសង្ឃឹមថាវាដកតបចេញគុំសង្ឃឹមថាវាដកតបចេញបាទហើយគុំសង្ឃឹមថាស្អីទៅនេះអញ្ចឹងអានេះជាចំណុចដែលយើងត្រូវធ្វើការព្រួយបារម្ភយើងជជែកគ្នាទាំងអស់គ្នាបាទហើយរឿងប្រជាជាតិឧបសគ្គសម្រាប់ប្រជាជាតិឧបសគ្គគឺមានតែងៀងកឲ្យមានការចូលរួមពីប្រជាពលរដ្ឋទេបើសិនជាការប្របួលប្រជាពលរដ្ឋឲ្យមានការចូលរួមបរាជ័យគឺប្រជាជាតិអាចជួបបញ្ហាប៉ុន្តែឥឡូវនេះគេបោកប្រាស់គេលេងល្បែងគេលេងល្បិចធ្វើជាជ្រោះជាមួយយូននេះបាទអាចនឹងផែនការគេបានសម្រេចដោយសារតែឃើញគ្នាយើងចេញគ្រប់ត្រួតគេបាទហើយហើយមានអ្នកចូលលុយទៀតខ្ញុំក៏នឹងចូលលុយខ្ញុំនឹងចូលលុយជួយគម្រោងប្រជាជាតិដែរប៉ុន្តែខ្ញុំចូលតាមរយៈស៊ីជីងពីងបាទបាទខ្ញុំផ្ញើហើយបាទខ្ញុំផ្ញើទៅស៊ីជីងពីងបាទខ្ញុំផ្ញើទៅ10ដុល្លារចូលរួមជីកប្រេកបាទគូ1 row 1មកជីកសូទូបាទត្រូវហើយរឿងបញ្ហានេះគឺជាបញ្ហាទីអានេះអ្វីដែលយើងមើលឃើញយើងតាមដាននយោបាយជាមួយគ្នាយើងមើលឃើញពីបញ្ហាទីទី1វាអាចធ្វើឲ្យហ៊ុនសែននឹងយួននឹងគេនិយាយត្រូវគ្នាមុនហើយតែលេខមិនចាំបានណាកាលពីឆ្នាំ2023មុននឹងហ៊ុនសែនលើកបន្ទប់ហ៊ុនម៉ាណែតគឺអាមេនឹងនាំយួនហ្នឹងអាមេនឹងនាំចិនថាវ៉ាងជីហ្នឹងណាវាបានទៅជួបយួនហើយវាបានទៅជួបគណៈប្រជាជនយួនមុននឹងទៀតបានមុនទៀតហើយបន្ទាប់មកបានហ៊ុនម៉ាណែតទៅជួបហើយដល់ពេលហ៊ុនម៉ាណែតទៅជួបទៅហ៊ុនម៉ាណែតគេរាយការណ៍ពីបញ្ហាប្រជាជីអស់ហ្នឹងថាបញ្ហាជីមិនប៉ះពាល់អីទាំងអញ្ចឹងណាឃើញថាហ៊ុនម៉ាណែតរាយការណ៍ប្រាប់អន្តរជាតិឲ្យមែនទេដល់ពេលដែលហ៊ុនម៉ាណែតឡើងកាន់អំណាចមិនចាំទេហ៊ុនម៉ាណែតឡើងកាន់លើកបន្ទប់ដោយហ៊ុនសែនហើយហ៊ុនម៉ាណែតធ្វើទស្សនកិច្ចទៅស្រុកយួនតែស្រុកយួនទៅជួបជាវាយគេតែប្រាប់ជាវាយគេអាហ្នឹងខ្ញុំយល់ឃើញថាអាហ្នឹងជាការគេនិយាយត្រូវគ្នារួចហើយព្រោះមុននឹងកើតឡើងគឺវាងជីនឹងដដែលមេនឹងងំយួនហ្នឹងមេនឹងងំចិនហ្នឹងមកវាទៅជួបយួនមុនហ៊ុនម៉ាណែតទៀតឡើយអានេះខ្ញុំយល់ថាជាឆាកល្ខោនរបស់ពួកវាតាំងពីហ្នឹងទេតាំងពីទាំង3ឆ្នាំហ្នឹងទេបាទវាគ្មានអីណាប៉ះពាល់អីទេយើងមិនឃើញមើលអាតលេមេកុងនឹងប៉ះពាល់បរិស្ថានណាមើលអាយួននឹងវាខ្លាំងវាទៅព្រឹត្តិការណ៍បច្ចិនអាចិនសងអាបរីគីស្នីពីលើមកឡើងចុះ20 30ទំនប់ហើយមិនឃើញអាយួននឹងមានព្រឹត្តិការណ៍ដូចចិនផងហើយមួយឡាវវាមើលឡាវវាសាងវារីគីស្នីអស់ហើយវាគ្មានហ៊ានប៉ះព្រឹត្តិការណ៍មួយឡាវហើយតែវាអត់ធ្វើផងបាទហើយនេះដល់ពេលលើកនេះគម្រោងការរបស់ស៊ីជីពីងគម្រោងការរបស់ចិនអាផ្លូវមួយខ្សែបាត់មួយហ្នឹងមកជាធ្វើអីប្រតិកម្មអីណាអានេះដូចយើងអ្នកមើលឃើញអ្នកដែលវិភាគពីមុនមកថាជាប្រតិកម្មមួយដែលគណៈបព្វជិជនរបស់ប្រជាប្រិយភាពដល់នេះវាអស់ហើយប្រជាប្រិយភាពវាអស់លេខដើរទៅមុខប្រជាជនដែលជឿទៀតសំបីអ្នកក្នុងជួរក្នុងបព្វពួកវាហ្នឹងក៏មានអ្នកណាស្ដាប់ប្រកបអបវាណាជឿទៀតដែរឡើយគេសងំស្ងាត់ស្ងៀមមកពីគេចាំឱកាសគេព្រោះតែព្រោះអំណាចតែពួកតកូលហ្នឹងវាវាខ្លាំងដៃពេកវាច្រើនពេកមិនហើយគេរងចាំឱកាសអាកន្លែងហ្នឹងហើយបានជាហ៊ុនសែនវាខ្លាចខ្លួនឯងខ្លាចខ្លួនឯងព្រួយបារម្ភខ្លួនឯងហើយជំរុញអាផែនការហ្នឹងដើម្បីឲ្យបានសម្រេចនៅពេលដែលចាំបានឬពេលដែលហ៊ុនសែនឡើងទៅជាប្រធានប្រសិទ្ធិភ្លាមហ្នឹងហ៊ុនសែននឹងជិះមិនឡើងយន្តហោះទៅស្រុកចិនមែនទេទៅស្រុកចិនហើយយើងទៅជំរុញឲ្យចិនហ្នឹងទៅសំណូមពរទៅមិនដឹងជំរុញជង្គង់គេហ្នឹងធ្វើអីដើម្បីជំរុញឲ្យចិនហ្នឹងមកសាងសង់អាហ្វ្រិកជីងលឿនលឿនបាទនេះអ្វីដែលខ្ញុំអ្វីយើងមកគិតមើលតាមដាននយោបាយតាមដានភូមិសាស្ត្ររបស់ហ៊ុនសែនលេខសោតហ្នឹងបាទនេះអានឹងដែលយើងមកឃើញបាទអានឹងខ្ញុំមកថាខ្ញុំអ្វីវាជាវាជាឆាកខោនយោបាយរបស់ពួកប្រទេសតាពីហ្នឹងទេអាយុហ៊ុនចិនហ្នឹងគេទេដើម្បីលេខតបទឹកដីខ្មែរយកឲ្យខ្ញុំចង់ប្រាប់បងប្អូនថាបងប្អូនកុំភ្លេចនៅពេលដែលយួនចិនឆ្លោះគ្នាខ្មែរបាត់បង់ទឹកដីបងប្អូនត្រូវចាំអ្វីមួយនេះបាត់បង់ជីវិតបាទបាទឥឡូវបងមើលបាទ
ខ្ញុំដកស្រង់ចេញពី Facebook របស់លោកម៉ោងសារ៉ាត់បងប្អូនស្គាល់គាត់ហើយម៉ៃលោកម៉ោងសារ៉ាត់គាត់ជាសកម្មជនភៀសខ្លួនរបស់គណៈបក្សសង្គ្រោះជាតិបាទនេះគឺជាអ្វីដែលគាត់គាត់ជាមន្ត្រីជាន់ខ្ពស់ម្នាក់របស់គណៈបក្សសង្គ្រោះជាតិនេះគាត់បានទៅសេថាទស្សនវិជ្ជាព្រំដែនថ្មីជាការប្រួយបារម្ភរបស់គាត់ឥឡូវបងប្អូនមើលបាទនេះបាទបងប្អូនមើលអំពីប្រែកជីកនេះដែលហូរដែលជីកចេញពីខេត្តស្ពតភ្ជាប់ទៅទន្លេមេគង្គនៅស្រុកគៀនស្វាយបាទស្រុកគៀនស្វាយខេត្តកណ្ដាលឥឡូវបងបិសាចមើលគឺភ្ជាប់ទៅទន្លេមេគង្គបាទភ្ជាប់ទៅទន្លេមេគង្គនៅប៉ែកខាងនឹងតែម្ដងហើយបើយើងមើលផែនទីខាងពណ៌បៃតងនេះគឺជាទឹកដីខ្មែររីឯខាងពណ៌បៃតងខ្ចីគឺជាទឹកដីខ្មែរកម្ពុជាក្រោមដែលបច្ចុប្បន្នយួនប្លន់យកបាទអញ្ចឹងយើងឃើញទន្លេហ្នឹងពេលហ្នឹងទៅកាត់មួយចំហៀងហ្នឹងទៅណាបាទកាត់មួយចំហៀងហ្នឹងទៅហើយបើសិនជាហ៊ុនសែនកំពុងតែបង្កចំនួនជាមួយយួនស្រាប់តែយួនវាលើកតបបាទវាលើកតបយកមកលើកតបយកមកដាក់នៅក្នុងហ្នឹងសួរថាតើហ៊ុនសែនមានសមត្ថភាពអីបដិញ្ញតបយួនចេញពីក្រោយមកខាងអាប្រេកជីកហ្នឹងហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងមានសមត្ថភាពអីមានកលោអីណារាល់ថ្ងៃហ្នឹងគ្រឿងសពាវុធហ៊ុនសែនហ៊ុនម៉ាណែតហ្នឹងបានសំឡុតប្រើបានតែសំឡុតប្រជាពលរដ្ឋខ្មែរខ្លួនគ្នាឯងដែលគ្មានអាវុធទេប៉ុន្តែបើមិនជាយកទៅប្រកួតជាមួយប្រទេសជិតខាងណាបាទខ្ញុំមិនមែននិយាយថាមើងងាយខ្មែរខ្ញុំនិយាយមើងងាយការដឹកនាំពង្រឹងសន្តិសុខជាតិហ្នឹងគឺពួកនេះគឺវាបានតែគម្រាមតបគម្រាមប្រជាពលរដ្ឋខ្មែរទេណាទាហានទាំងអស់ហ្នឹងគឺប្រើបានសម្រាប់គម្រាមប្រជាពលរដ្ឋខ្មែរហើយសម្រាប់ប្រទេសជិតខាងគេគាត់ទៅឃើញគឺថាដូចប្រៀបដូចជាសម្ោចបាទទៅជុលជាមួយនឹងតម្រៃអញ្ចឹងបាទអញ្ចឹងអានេះយើងជាការព្រួយបារម្ភរបស់ពួកយើងក្នុងការធ្វើហ្នឹងហើយប្រេកជីកហ្នឹងគេតម្រូវតែ5ម៉ែត្រហ្នឹងបាទមានកុំកុំភ្លេចណាបាទប្រេកជីកតម្រូវ5ម៉ែត្រហ្នឹងមិនប្រើសឹងថាមិនដឹងជាបានការងារខ្លះខ្ញុំនិយាយហ្នឹងមិនមែនថាវាមិនគ្រប់ត្រទេប៉ុន្តែបើជីក10ម៉ែត្រខ្ញុំគិតថារឿងហ្នឹងវាអាចនឹងរឿងល្អព្រោះយើងអាចមានកប៉ាល់ដឹកទំនិញចេញចូលធំបានហើយយើងមានសក្តានុពលតម្រង់ប៉ុន្តែវាអត់មានបាទអត់មានណាបាទហ្នឹងហើយហើយទំនិញយើងដឹកចេញទៅសមុទ្រហ្នឹងមិនដឹងជាមានស្អីបាទមិនដឹងជាមានស្អីណាបាទបាទហ្នឹងហើយមានដឹកឈើបាទដឹកឈើចេញដឹកខ្សាច់ចេញហ្នឹងឯងដឹកឈើចេញដឹកខ្សាច់ចេញដឹកថ្មដឹករ៉ែបាទយ៉ាងដឹកគោក្របីខ្មែរចេញបាទអានឹងយើងខ្ញុំមិនដឹងថាដែលការជីកនឹងវាសំខាន់ចាំបាច់ប៉ុណ្ណាណាបើចំពោះខ្ញុំវិញណាពួកខ្ញុំថាការដឹកលំសពថ្ងៃនេះវាមិនតាន់ដល់ដំណាក់កាលនេះត្រូវការប្រជាទេបាទត្រូវការប្រជាពីព្រោះបញ្ហាវាជាពាក់លុយគេបើយើងមានទឹកលុយខ្លួនឯងធ្វើចុះខ្ញុំមិនថាទេណាលុយខ្លួនឯងបញ្ហាពាក់គេយើងកំពុងកំត្រាអាមលៀនចំហោះមួយហាប់តោតបួនលឿនមួយហ្នឹងអស់ពីយើងគិតថាអាមលៀនចំហោះនៅសៀមរាបប្រហែលអស់1700លៀនហ្នឹងណាហើយពលៀនផ្លូវលបួនលឿននៅភ្នំពេញកំពង់សោមអស់2000លៀនគេលុយទីវាប្រហែលវា3000លៀនជាងចិត្ត4000លៀនណាចុះតរមយើងថែមអាមលៀនចំហោះថ្មីមួយនេះទៀតប្រហែល2000លៀនហ្នឹងគេមកគេគិតទឹកលុយប្រហែលហ្នឹងក៏ជាពាក់គេប៉ុណ្ណាហើយតើសេដ្ឋកិច្ចកម្ពុជាយើងវាអាចរលុយសងគេបានអត់សួរថាតើប្រជាជនខ្មែរហ្នឹងមានការងារធ្វើគ្រប់គ្រាន់ដើម្បីបងថ្លៃសងគេនឹងអត់ហើយហ៊ុនសែនហ្នឹងមិនកាក់តាក់គេងាប់វិញមិនទម្លិញឡើងថ្លៃប្រកាសកិនហើយយើងមកអួតថាចំណេញស្អីអាដឹកមកធុង300ដុល្លារហ្នឹងតើចំណេញប៉ុន្មានចំណេញប៉ុន្មានបាទដឹកឆ្លងកាត់តាមយើងគិតទៅបើយើងគិតលេខមើលទៅហើយរដ្ឋាភិបាលហ្នឹងបើសិនថាប្រកែមានសម្បោតំណែងមានអួតមានចេញរបាយការណ៍មកបញ្ជាក់គេថាតំណែងដេកមួយឆ្នាំចេញមិនដេកឆ្លងកាត់តាមតលេណាឆ្លងកាត់តាមសមុទ្រណាកំពង់ផែណាឆ្លងកាត់ហើយអាកំពង់ផែយើងនៅកំពង់សោមហ្នឹងមានមួយហើយចុះអាផ្លូវដែលដឹកតាមផ្លូវគោកហ្នឹងយើងដឹកមួយឆ្នាំបានប្រហែលតោវាអត់មានរបាយការណ៍ចេញមកតលេវាគោតែស្ដាប់ទៅវាស្ងាត់ជាងហើយសុកមកជំរុញណាខឹងគេខឹងអីគម្រាមគេកម្រើមអីដោយសារជីកព្រៃជីកជាផលប្រយោជន៍របស់ចិនសោះណាកន្លែងហ្នឹងជាផលប្រយោជន៍នយោបាយរបស់ចិនទេបាទនៃអ្វីដែលយើងមើលឃើញតោះគ្នាចឹងបងប្អូនមិនមែនតែយើងមើលឃើញទេអន្តរជាតិក៏មើលឃើញចឹងដែរពួកវាក៏មើលឃើញដែរវាចង់បានការពារអំណាចទេអានេះអ្វីដែលខ្ញុំមើលឃើញ
คนใส่ดำไปกาปีอย่างนายคนไหนยังเมียนจำเนี่ยตาคนใส่บานตะปึ้งเปียคณะปะโอ้ตะปึ้งเปียยูนนั่งต่อยกาปีกรมกุศลคนไหนเนี่ยต่อยจำบานลือกำสกอบไปพี่นู่นนาได้ก็ท้าก็มาเคยดำต้องดำขนมอ่ะเทคต็อกอ่ะท่ากองใส่ไม่ต้องนอมจันนังกันนะกองตัวจันนังกาปีแต่ก็คนกาปีกรมกุศลก็คนนี่ก็จะเป็นนังนั่งจังเมียนในเมียนในตัดตีน้องระบังเกนกระปุกเงินปัญหาแบบจะให้บางคนจันจมรถอย่างนั้นนำไปโยไปเกี่ยวไปปลีกอันนี้ไว้ดักจำก็เคยจำมาเคยเงินมายังเคยพอเปิดเริ่มเริ่มตอนโจลไปกวาดจังยี่เรื่องไอ้สิ่งมันนะอะไรนี่ยังเทียนพอดเชียงได้แต่ยังเปิดจีนยังจะได้เลยว่านั่งให้บรรทาอันนี้ได้เยอะเอาไว้ได้ยิงกำปองแต่ในแต่ทุนในยิงเหมือนจังเอาไปเชื่อประโยชน์ยิงจังเบาแต่โจรวงคณีช่วยช่วยจีบไปให้ปากกาไอ้หน้าโจรลอยโจรไอ้กำกำปากไอ้หน้าจะปากกาโจรลอยโจรไอ้นั่งงอไอ้ยมกับปากกาได้ยมโจรลอยแต่บรรใต้ยมพญาตามสีจิงปิ้งเนี่ยอัดตือพญาเตยคนใส่อัดพญาเตยปุ่นเนี่ยปะเทียจนในหัวมันเยอะนะខ្ញុំលុយខ្ញុំមកចូលរួមខ្ញុំផ្ញើដល់តែស៊ីជីងពីងបរោយខ្ញុំថារឿងចូលលុយហ្នឹងបើហ៊ុនសែនប្រកាសគេមានអុកញ៉ាគេ2000អ្នកហ្នឹងគេឲ្យម្នាក់មានលានម្នាក់មានហ្នឹងវាខ្វះទេបាទបងហើយពីពួកយើងអ្នកក្រីក្រអ្នកធ្វើការពឹងកម្លាំងនោះមកទឹកនោះមកទឹកអញ្ចឹងយើងមិនបាច់ចាំចូលជួយអីប្រមាណទេបាទពីពួកគេអត់មានបានផលប្រយោជន៍ទេដល់យើងផងយើងគ្រាន់តែជួយដាស់តឿនប្រាប់បញ្យលដល់ប្រជាពលរដ្ឋឲ្យដឹងឲ្យប្រជាពលរដ្ឋដឹងខ្លួនឲ្យប្រជាពលរដ្ឋយល់ពីបញ្ហាភូមិសាស្ត្រនយោបាយដែលចិនចង់បានអានេះជាមហិច្ឆតារបស់ចិននេះបាទជាគម្រោងការរបស់ចិននេះជាពួកខ្មែរអត់មានតាក់ទងអ្វីទាំងអស់ហើយបញ្ហាយួននឹងវាអាចព្រួយបារម្ភក៏អាចបានដែរពីព្រោះវាខ្លាចចិនមកខ្លាចចិនពីព្រោះដលេមានដឹងទេអាសមត្ថចិនខាងត្បូងហ្នឹងណាបើសិនជាកប៉ាល់ចម្បាំងចិនវាឆ្លងកាត់សមុទ្រចិនខាងត្បូងនោះមកដល់សមុទ្រកម្ពុជាវាទៅរួចឯងហើយអ្វីដែលវិជីកាត់តាមហ្នឹងណាលោកសំស៊ីបានមានសារហើយប្រហែលជាតំណែងនឹងឆ្លងកាត់តាមប្រទេសឡាវចូលមកកម្ពុជាយើងវាឆ្លងកាត់តាមហ្នឹងគឺមានន័យថាខ្សែផ្លូវខ្សែទឹកនោះវាពាត់ពាត់យួនអស់ណាអញ្ចឹងយើងអាចថាយួនព្រួយបារម្ភមួយយ៉ាងដែរប៉ុន្តែយើងមិនមានការពីយួនទេយើងចង់បានរហូតតែធ្វើឲ្យខ្លាំងខ្លាំងដាក់យួនមែនទេណាកុំឲ្យធ្វើតែមាត់ទេខ្ញុំតើជឿនេះអានេះធ្វើតែមាត់ទេបាទហ៊ុនសែនជាមួយយួនគាត់ធ្វើតែមាត់ហ្នឹងឯងគាត់ស្រែកតែមាត់លោកលោកហ្នឹងទេអត់មានអីធំដុំទេឥឡូវស្ងាត់បាត់ហើយទៅគាត់តែនិយាយតែប៉ុណ្្នឹងផ្ទុះមកបែកនៅខេត្តកំពង់ធំមួយបឹងបារៃហើយដោយតលេនិយាយចឹងបើសិនតែយួនដឹកតបមកហើយយើងសង្ឃឹមអីទៅវាយមកគេវាគាត់តែដឹកក្របខ្លួនឯងផ្ទុះងាប់ខ្លួនឯងហើយទៅយើងយកស្អីទៅវាយមែនខេត្តកំពង់ធំទេខេត្តបឹងស្ទើខេត្តបឹងបឺបាទច្រឡំខ្ញុំមកបាទតើបុគ្គលហេតុដើមសើដល់លើសាយើងគ្រាន់តែដឹកជញ្ជូនគ្រឿងអាវុធយើងដឹកជញ្ជូនគ្រាប់ហើយយើងផ្ទុះងាប់ខ្លួនឯងហើយឲ្យយើងដឹកគ្រាប់ទៅហៀនទៅបាញ់គេមិនកើតមានមិនជ្រុលដៃទៅហៀនបាញ់ខ្លួនឯងងាប់ទៀតទេអញ្ចឹងខ្ញុំសង្ស័យព្រោះអានេះវាជាការអត់មានការសឹកគេច្បាស់លាស់បាទអានេះខ្ញុំនិយាយមិនក៏បានដែរអានេះខ្សែខ្ញុំនិយាយបើវាអត់ខ្ញុំមិនចាំគេបងបិសាចគ្រាន់តែដឹកគាត់ទៅដឹកក្របផ្ទុះខ្លួនឯងគាត់ទៅហើយទៅវាយជាមួយគេមិនទៅតបខ្មែរយើងបាទហើយខ្ញុំនិយាយទៅខ្ញុំសោកស្ដាយចំពោះការបាត់បង់ជីវិតក៏ប៉ុន្តែខ្ញុំឃើញមានមួយក្រុមនោះគេដោះអាវគេរត់កណ្ដាលផ្លូវណាគេថាជីវិតគេនឹងគឺបដូរផ្នែកការពារនាយករដ្ឋមន្ត្រីណាយើងមិនចាំទេប៉ុន្តែវាជារឿងអកុសលអាអ្នកដែលដោះអាវរត់ស្រែកហ្នឹងវាមិនមានជួបគ្រោះថ្នាក់ទៅជួបគ្រោះថ្នាក់អ្នកដែលស្លាប់នោះនៅមកពីខេត្តកោះកុងតាហ៊ានដែលបេសកកម្មដឹកជូនគ្រាប់មកពីខេត្តកោះកុង15នាក់ហើយនឹងនៅបន្ទាយនឹងផ្ទាល់5នាក់ស្លាប់ទៅវិញបាទហើយអាពួករត់ដោះអាវហ្នឹងវាទៅជាមិនអីបាទប៉ុន្តែយើងបានឃើញគឺគេបានបជាគេបានកំណត់ឲ្យពួកគាត់នឹងស្រែកអញ្ចឹងហើយគឺជីវិតពួកគាត់នឹងគឺសម្រាប់បដូរជាមួយនឹងពួកតកូលហ៊ុននឹងឯងហើយរឿងមួយទៀតអកុសលហ្នឹងគឺយើងមិនទាន់ឃើញហ៊ុនម៉ាណែតចេញទៅគោរពវិញ្ញាណក្ខន្ធអ្នកស្លាប់ទេបងខ្ញុំនិយាយមេដឹកនាំក្នុងនាមជានាយករដ្ឋមន្ត្រីមេដឹកនាំកំពូលការបាត់បង់ជីវិតទាហានដល់ទៅ20នាក់នៅក្នុងឧបតវៈហេតុដល់កម្រដល់អាក្រក់នេះគឺទោះបីជារវល់យ៉ាងណាក៏ដោយបើទោះបីជាមានកិច្ចប្រជុំនៅក្រៅប្រទេសក៏ដោយត្រូវតែលុបចោលកិច្ចប្រជុំហ្នឹងហើយចូលរួមការវិញ្ញាគោរពវិញ្ញាណក្ខន្ធទាហានទាំងអស់ហ្នឹងគឺជាការលើកទឹកចិត្តដល់កងកម្លាំងទាហាន
កងកម្លាំងអង្គរៈដតីទៀតដែលថាពួកគាត់ស្មោះស្ម័គ្រស្មោះត្រង់បដូរជីវិតដើម្បីការពារក្រុមគ្រួសារតកូនហ៊ុនប៉ុន្តែនៅពេលដែលពួកគាត់ស្លាប់សូម្បីតែវិញ្ញាណក្ខន្ធវាមិនទៅគោរពផងហើយបងប្អូនកងអង្គរៈបងប្អូនទាហានទាំងអស់នៅតែបន្តបដូរជីវិតដើម្បីតកូនហ៊ុនដល់ណាទៀតខ្ញុំសួរបងប្អូនណាវាត្រឹមតែសងលុយមិនទាំងបានតាមពិតទៅជីវិតពួកគាត់ទាហានដែលស្ម័គ្រការពារតកូនហ៊ុន20អ្នកស្លាប់នេះកម្លាំងជីវិតពួកគាត់មិនស្មើនឹងជនរងគ្រោះនៅអាកាសពេជ្រផងជនរងគ្រោះនៅអាកាសពេជ្រមកម្នាក់បាន30,000ដុល្លារសម្រាប់អ្នកស្លាប់ថែមមិនត្រឹមតែប៉ុណ្ណឹងឯងហ៊ុនសែនចេញមកយំមកស្រក់ទឹកភ្នែកផ្ទាល់ប៉ុន្តែ20អ្នកនេះដែលទៅហ៊ានដែលស្ម័គ្រចិត្តស៊ូស្លាប់ដើម្បីការពារសកលហ៊ុនទីបំផុតម្នាក់បានតែ20,000ហើយគេមិនទៅគោរពវិញ្ញាណក្ខន្ធគាត់ទៀតបាទគេមិនទៅគោរពវិញ្ញាណក្ខន្ធគាត់ទៀតបាទយើងមើលមានពួកអើងងនឹងចូលមកអចិត្រាណោះយើងខំគ្រប់គ្រងហ៊ុនសែនហើយវាថាគ្រប់គ្រងខុសរបៀបជាឯងគ្រប់គ្រងមិនត្រូវរបៀបហ៎អេអត់ទេបងឈប់ចិត្រាសោកនេះគាត់ចង់សម្លាប់ឲ្យណាគេទេវាចង់ថាពួកយើងយើងគ្រប់គ្រងហ៊ុនសែនហើយដេញយួនហ្នឹងវាថាយើងគ្រប់គ្រងខុសរបៀបអត់ទេចិត្រាសោកនេះគាត់ដូចជាគេយកបើគ្រាយើងសុំទោសយីតែគាត់ថាឲ្យពួកអានេះគាំទ្ររបបហ៊ុនសែនទាហាននេះនឹងទេឥឡូវសូមឲ្យខ្ញុំបញ្ជាក់ភាសាទៀតមើលបាទខ្ញុំជាភាសាទៀតបងប្អូនកន្លែងច្រឡំខំមកខ្ញុំបាទអូខំឲ្យបាទខ្ញុំមកខំឲ្យឃើញគេថាខុសខុសមែនបាទខ្ញុំទូបង្គំទូបង្គំខុសហ៊ុនសែនសំដៅស្លាប់បាទហ្នឹងហើយឥឡូវនឹងដូចខ្ញុំថាអញ្ចឹងហ្នឹងអាសម្ពូចមីឆាហ្នឹងឃើញចាញ់អាសម្ពូចមីឆាទាហាន20នាក់ហ្នឹងយើងនិយាយទៅយើងមានការហួសចិត្តហ្នឹងយើងមិនគួរថាហ៊ុនម៉ណែតអីវាមើងងាយជីវិតទាហានអីដល់ប៉ុណ្ណឹងឯណាបាទហើយបន្តថាបាទទាហាន20នាក់បើនិយាយពីទាហាននៅគេអាចលុបដល់20នាក់ហ្នឹងអាចវាយអល់មួយខែណាត្រង់ខ្ញុំនិយាយណាតាហាន20នាក់ណាអាចហាត់ដិតដល់អាចវាយបានមួយខែតែមួយខែនឹងវាយផ្អើលប៉ុន្តែបើមេដឹកនាំគេផ្សេងតាហានមិនបាច់ដល់20នាក់តែម្នាក់ក៏គេទៅសោកសរេងម្នាក់ក៏គេទៅកាន់ទុកដែរខ្ញុំឃើញការនឹងនរណាគេpresident នេះប្រធានាធិបតីអាមេរិកបានទៅដល់ឡាតេកូវីតទៅគ្រប់សពបាទបងកាន់មិនណាយបាត់មុនដល់ណាត្រង់ទៅទៅបាទទេមិញខ្ញុំនឹកឃើញរឿងអូរឿងអីគេសុកទូចហ៎សុកទូចរឿងសុកទូចដូចជាក្អេងក្អាងខ្លាំងហ្នឹងនិយាយពីរឿងចង់ដេញជនជាតិវៀតណាមចេញពីប្រទេសខ្មែរចង់អីណាប៉ុន្តែខ្ញុំក៏ចង់ប្រាប់ចេះសម័យកាលនេះដំណាក់កាលនេះយួនចូលមកប្រទេសខ្មែរហ៎អត់មានចូលមកដើម្បីរស់នៅដោយការពីជំនាន់មុននេះណាពីព្រោះយួនធ្វើការរោងចក្រនៅស្រុកយួនបានប្រាក់ខែជាងខ្ពស់ជាងកម្មករខ្មែរមានការងារធ្វើច្រើនជាងកម្មករខ្មែរជីវភាពរស់នៅរបស់ប្រជាជនយួននៅប្រទេសយួនបច្ចុប្បន្នហ្នឹងណាគឺរស់នៅស្រួលជាងប្រជាជនខ្មែរម្ហូបអាហារទំនិញវាគឺធូរថ្លៃជាងប្រទេសខ្មែរទាំងអស់បើក្រៅទៅពីយួនដែលចូលមកដើម្បីធ្វើការឈ្លានពានធ្វើជាចារកម្មអានឹងមានប៉ុន្តែមិនបាច់ទេបាទមិនបាច់គំរាមរឿងដេញពួកយួនដេញនឹងអីទេបាទវាមានតែឥឡូវនេះវាមានពួកវាចូលមកហ្នឹងបើថាវាមកហ្នឹងគឺវាមកធ្វើជាម្ចាស់តែម្ដងវាមិនធ្វើជាកម្មកសំណងដូចមុនទេកាលខ្ញុំនៅក្មេងៗកាលជំរឿននៅក្មេងៗកាលពីជំរឿនក៏ទឹមតែដោះរោមតឡាចណាគឺដំបូដំបូកម្មកសំណងយួនគឺមិនស្អីបើចូលមើលដែរស្អីបើនេះស្អីបើចូលមើលហៅឈ្មោះបងបិសាចមួយថ្ងៃឯងគាត់ខ្ញុំអត់ឡើយមួយគាត់វិញបាទបងឃើញបាទហើយឃើញបងភៀមហ្នឹងក៏មកដែរបាទគាត់បងភៀមហ្នឹងគឺតើលួងគាត់បន្តិចមិនបានបាទបងភៀមអីអូនភៀមបងឯងហៅអូនបានខ្ញុំហៅបានទេលពូដាក់ខៅរោមលពៅបាទហ្នឹងហើយអឺអូហៀលយូតាទូចបេះដុំធំណាស់ឡើយដល់យកសំលេងសុកទូចយ៉ាងម្ចាស់ទីហ្នឹងទៅនិយាយបើឲ្យណាប៉ែកមួយនេះស្អីសោយសភាពអំពិលស្អីអសោយសភាពទៅនឹងក៏សំដីក៏សំដីបើណែយើងគិតមើលថាហេតុអីពីណាហៀលសំដីមិនហ្នឹងគេសំដីបើមិនពីមុនឡើយអត់តែរឿងប៉ះពាល់យូរមានណាហ៊ានអស់មកតែប៉ះឡប់ប្រសំដីពីណាហ្នឹងបើហ្នឹងបាទហើយសុកទូចហ្នឹងត្រូវជាចរូនមួយរបស់សុកផាតបាទ
អើយសុផាតគាត់សកម្មណាស់បងប្អូនខ្ញុំចង់និយាយមិនចង់ប្រម៉ូទគ្នាយើងឯងសុផាតហ្នឹងគឺសកម្មណាស់គាត់មួយថ្ងៃមួយថ្ងៃគេទៅចូលទៅតតាំងជាមួយពួកគ្នាបាក់ជាជុំពួកអាហ្នឹងជេរគាត់ផងប្រមាថគាត់ផងបាទហ្នឹងហើយអឺអូខេឥឡូវអឺចាំខ្ញុំទៅយកមើលរកសម្លេងសុខទួយបាទឥឡូវទុកឲ្យព្រះអរិយបើយើងគាត់ចូលមកក៏ធ្វើមុខស្អុយចឹងឥឡូវស្វាគមន៍មកបាទចូលមកធ្វើមុខស្អុយចឹងមើលឲ្យមានមតិយោបល់ប្រមាថពីមកថាបើដាក់ចាប់ចាប់ចង់ចង់និយាយយូរតែតែមិនអោយនិយាយផងនិយាយតែ2នាក់និយាយសិនទៅហ្នឹងមិននិយាយចូលមកតែអត់ឲ្យអោយនិយាយហ្នឹងទៅមិនតែអញ្ចឹងយើងអង្គុយម្លងមើលឥឡូវបាយនិយាយគុណបងប្អូនផងខ្ញុំមកចង់និយាយជម្រាបសួរពុកម៉ែបងប្អូនឯងគាត់2នាក់ហ្នឹងគាត់ឲ្យខ្ញុំនិយាយចូលមកបាត់រហូតអីហ្នឹងអូនមិនមែនទេបាទមកខ្ញុំវិញណាឥឡូវលើកដឹកគុណឡានសិនកុំអោយដឹកគុណទេសាគុណតាមិននិយាយបងស្វាគមន៍គុំតែគុំហ្នឹងហើយពូហ្នឹងពូតែគុំមានអ្នកអត់សពួនចិត្តអីពាក្យណោហ្នឹងអត់អត់អត់សពួនចិត្តគេណាគាត់ឲ្យនិយាយគេណាអង្គុយមើលអង្គុយម្លាក់អង្គុយម្លាក់ណាបញ្ហាគុំចាស់វាអត់អត់ពិបាកអត់ពិបាកអានេះឲ្យចាំចាំឆ្ងាញ់ណាគេទុកបាយហូបចាំតែឈុនព្រៃពូគេទុកឲ្យត្រឹបគេទុកឲ្យក្រោយទូអាយគុំថាពាក្យខ្មែរយើងគេថាស្រីពូច្រើនតែបានស្រីតែឃើញឃើញប្រិយមិត្តគាត់ជម្រាបសួរមករហូតនិយាយតាមណាបងគាត់ពីរញាក់បន្តខ្ទុយគ្នារហូតបើកឡើងរួចគាត់នឹងគន់ចាស់គេថាទេម៉េចចឹងសុំទោសប្រិយមិត្តផងណាស់ដែរអូបងជម្រាបសួរធ្វើមិនដឹងមិនទេគេអត់បើកទ្វារចូលវាសំខាន់ឬគេបើកទ្វារតែឃើញមុខគាត់ឲ្យឃើញមុខញ៉ាំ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 ម្លេះម្លេះហ៎ជម្រាបណាមានមានចាំប្រមាញ់គាត់គាត់ថាទេអាឡានពងបើកលឿនណាឡានពូឲ្យចាប់ហ្វ្រេងគាត់បានណាចូលមកអត់ចូលមកលេខទូកនេះដើម្បីដល់បងឈរអត់ឲ្យទឹកខឹកឲ្យដល់អាចូលឲ្យគេទៅមកខ្សែអស់សំជម្រឿនដោយគេហៅស្អីអូតូមសិនលំទុំតែចុចកាយហើយទៅមករាវសិនទៅអស់មកខ្សែវាហ្នឹងបងប្អូនថាធ្វើកូនបើគេមិនស្រួលប៉ុន្មានទេចិត្តគេចង់ឲ្យចូលចូលឲ្យដេតដេតឲ្យសោសោបាក់អញ្ចឹងណាឥឡូវមិនបាច់ទេឥឡូវគុណមុនចូលឲ្យចម្រែងគួយស្អីគុណទៀតទៀតអ្នកឃើញថ្ងៃនេះញាតិញោមក៏ទេសនាច្រើនដែរណាគណាញាតិញោមលឹងមកទេសនាបងប្អូនជួយ share បន្តទៀតកំពុងតែកើតចឹងឲ្យសូមឲ្យបងប្អូនជួយ share បន្ថែមហ្នឹងហើយបងប្អូនថ្ងៃនេះគឺប្រហែលជាប្រធានបទនឹងក្តៅទៅក្តៅទៅឥឡូវពេលយើងចាប់ដើមដំណើរការល្អតិចតិចឲ្យបងប្អូនជួយ share បន្តទៀតគឺចាំជំរឿនកំតូចចិត្តអានខមមិនមកយាយមកវ៉ាន់សាក់នឹងជំរឿនកំតូចចិត្តណាអូយទៅអានមិនមកអូសេម៉ៅបងមើលឃើញដល់ណាផ្លេចសេម៉ៅវិញកើតគឺជាអឺប្រធានអត់និយាយពីអីចឹងថ្ងៃនេះប៉ុន្តែយើងប្រជិកតរៃនឹងហើយគណៈបានបង្ហាញមុននេះបានបង្ហាញផែនទីអឺដែលបងម៉ៃសរៈម៉ោយសរៈគាត់យកទៅបង្ខោះអាចជាចំណុចព្រំដែនថ្មីហើយគូផ្សំទៅនឹងហ៊ុនសែនធ្វើជាឆ្លោះធ្វើជាខ្លាំងដាក់យួនហើយអញ្ចឹងនៅពេលដែលយួនគេធ្វើជាខឹងមកវិញអាចអាហ៊ុនសែនធ្វើជាខឹងអាហ្នឹងវាជាចំណុចចាប់ដើមប៉ុន្តែនៅពេលដែលយួនគេធ្វើជាខឹងមកវិញតែគេលើកតបមកដាក់នៅក្បែរព្រំដែនទៅហ្នឹងគិតយ៉ាងម៉េចទៅគុំចាស់អឺជើងដូចខ្ញុំធ្លាប់និយាយតែលេតែយួនខឹងវិញគឺខ្មែរបាត់ដីហ្នឹងមិនត្រូវខ្មែរបាត់ដីព្រោះហ៊ុនសែនខឹងយើងក៏ខាតដីហ៊ុនសែនខឹងយើងខាតដីយួនខឹងយើងបាត់ដីយូនខឹងបានដីតែខ្មែរខឹងបាត់ដីកណាយូនយូនបានដីបើនិយាយខាតដីយូនខឹងបានដីខ្មែរខឹងបាត់ដីណាកណាហើយហើយហ្នឹងវាផ្ទុយទៅនឹងអ្វីដែលហ៊ុនសែនគេតែងតែស្រែកគេថារក្សាសន្តិភាពក្នុងតំបន់ណាក៏ដោយប៉ុន្តែអានេះគ្រាន់តែយូនគេស្រែកបន្តិចទួចរឿងប្រជាជាតិគឺឯងខ្លាំងចង់បបួលប្រទេសខ្មែរឲ្យឆេះទៅជាសង្គ្រាមគ្រាន់តែសំដីបន្តិចទួចប៉ុណ្ណឹងអញ្ចឹងហ៊ុនសែនកំពុងតែព្យាយាមបំផ្លាញសន្តិភាពខ្លួនឯងគុំចាអ៊ីនដានពពាកដែលហ៊ុនសែនបានលើកឡើងប្រហែលថ្ងៃនេះគណៈសរុបសេចក្តីមកវិញគ្រាន់តែជាការសម្លាប់ស្មារតីជាតិនិយមទេគណៈគិតធ្វើឲ្យយើងមើលឃើញថាអូដល់ពីវេលាហើយហ៊ុនសែនទៅប្រឆាំងយូនហើយត្រូវទៅរួមដៃគ្នាចាប់ដៃមួយហ៊ុនសែនដើម្បីកម្ចាត់យូនច្រឡំទេយើងកុំឲ្យច្រឡំនឹងស្អីដែលជាល្បែងប្រជាពិធរបស់ហ៊ុនសែនហើយគណៈសូមអោយអំណះអំណាងអង់គ្លេសថា argument ណាអំណះអំណាងសូមអោយអំណះអំណាងនឹង3ចំណុចយ៉ាងតិចដែលយកទៅធ្វើការត្រិះរិះដើម្បីបង្ហាញអោយអ្នកជាតិនិយមអាចបដូរការគិតថាហ៊ុនសែនបន្តរយូនហ៊ុនសែនត្រូវធ្វើរឿងមួយចំណុចទី1ដែលហ៊ុនសែនត្រូវធ្វើទាញយកសមត្ថចិត្តពីអ្នកជាតិនិយម
cứ hun sen trâu hiên chặt vi thiên đặc cá yun chu ai đã bưng từ lý sa quân man mơn nè chặt tăng pi khe sim riệp một trăm khe tầm quan để bưng từ lý sa hô cát cứ miên yun từng trăm khe thấy anh ta má mình chọn pro cùng nước tụt tịt thế mình miên mà nuốt sự thưa thế miên cùng nước sốt tịt thế bếp thơm mà chiết để yun bạ để than để yun từ lan bưng từ lý sa cứ thơm mà chiết từ lan bạ để than cứ chọn khơi ยูนต้องอ้อนกรุบักกรุบจะบักแม่ได้รู้นอลือติดได้แม่กรุบักแม่นั่งไงจุดลอยที่มวยออยหุ่นเซนยันจับวิธีนักการด้อยเหมือนเชี่ยอัมพีตูเล็กพุทธประกอบทำเรียนยูนปนมันเรียนเนี่ยออยพุทธประกอบกลมออยมาลองถัดดอกหมื่นมาลองถัดดอกประมื่นอารมณ์มันง่ายตอนปีนครั้งทำมาเรียนเนี่ยสกุลถาบเป็นท้าทิ้งนะให้อังการประมาณการสกัดปีเปื้อนเพลงเพลงมวยสอกเพลงเอาที่โอปานิกรันเรกทำเรียนยูนมาลองดอกประมื่นเนี่ยนะสกุลแม่ปนแต่เรานี่พี่สานักปันพี่นาโมสตุนทาเลียนเนี่ยจองแดงยูนเรียบเรียนเนี่ยตัวสระแม่ตัวสระยูนเป็นเนี่ยนี่จำนวนมวยเดลยืนจองเคยหุ่นเซนเห็นเทวเรื่องนั้นพุทธประกอบเสร็จจำนวนตีมวยจำนวนตีปีเดลหุ่นเซนเห็นงื้อประชังจมูกยูนแต่มาอดจองอ้อยหุ่นเซนเต้าประชังจมูกหนึ่งประจีจวนยูนจมูกหนึ่งกระทบิบาลยูนเฮ้ยตัวเฟ้ออ้อยปักเฟ้อตอนจมเนี่ยน้องเซนไปเก่งหนึ่งอยู่ไปเรื่องปฏิจิตรีได้จิตปฏิจิตรขันคุ้มพองระวังจมูกยิงจองบานซอลิพีแต่ทำไมจองเคยหุ่นเซนเทียนเจนเกียสราจอหรือก่อเจนอนุกรดหรือก่อเสนอต่อองเปรียมหาสัตว์ออยเจนเปรียมเรจิกรดเดิมใบบัดของออยเมียงกาสางช่องสต๊อกอนุตาวียูนเขมรมาพิพรำเพลกลงหรือเจนหนึ่งวิ่งกลมดังยูนเจนพิสโรดังสต๊อกอนุตาวีเจนพิสโรนั่นกลมติดสต๊อกบานคือเกี่ยเรื่องมวยดาวจ้าใบจำต่อดังยูนเลยหุ่นเซนเทียนเธอหนึ่งอดแต่หุ่นเซนเนี่ยเธอหนึ่งอดจุดนัดเดสำคัญตรงกันจุดนัดตีใบคือคุณเซนเฮียนเซอร์หรือจุ่มนึกกลุ่มแดนแดนนกนงตมบอลต่อจีพีเซนนกนงตมบอลไตรกรอภิวัตตมบอลไตรกรอภิวัตนั่นคือแค่ตมบุญนึกอาจมันตะยุนนะบางฮันอันนึงจะมาโม่หรือเปรจีนี่ฮะอาจหนึ่งโรงครุกลึกปีตมบอลอภิวัตรุ่งเนียเวียสนาแต่มวยรุ่งเนียนกนงตมบอลไตรกรนี่หรือตมบอลไตรกรอภิวัตรองมงดิตาแม่บ้านจะเน่งเศรษฐกิจคนมันปีตมบอลไตรกรอภิวัตเนาะมาองมงดิยึดบ้านกาอภิวัตนกนงจะมันยังไงบะเรียพรมแดนอยุนโจทำปืนจ้ะเสียไอ้บัตรตัววิญญาบัตรตังที่เพลย์สำรองเดินตัวกุมพาเลยอาบอมมินแต่ตุ่มไล่กรมได้ส่งไปตัดเพลย์สำรองเราลึกเดิมเชื่อซ้อมุกไปเพลย์สำรองแม่เต้าวะนั่งนอสโรตมากีเธอเปียบมันดาวคุยลืมไม่จะให้กูวันนั้นนอซิมเรียกกับประเปียให้กูได้กี่ประเปียอกรจริงนึงเกมอาเพลย์นั่งคือเวียนเราลืมไม่เวียประจีปีวันยันยมอาเดสเกิลไปเปียบเพลย์สำรองนะแต่ปัจจัยเปลี่ยนนั่งเราครองสตรอมาที่สมรองดีแต่สตรอมาที่เขาเปลสมรองเปลก็หอมก็หอมผู้คนก็ได้เบจตีนั่งไงใครกี่โรคคนดาวท่าสมออยโรคคนดาวเพียงมึงคุยลืมเม็ดเหตุเลยไอ้ที่เลยสมรองเนี่ยยังกี่ตัวดักคนดาวออยมันนึกออยคนเมย์ในเติมเกินนู้นไอ้สกุลละเดิมหนึ่งปู่ให้ยูโม่หมดเดือดทับปีนจังเรื่องต่อเลือกปีนู้นตัดที่หมดเดือดทับปีกาบอกบอกกาสมาวิจิตรเติมบอกฮะหมดเดือดปีสตรอมาเต้าปันแม่บ้านไอ้โมวิ่งอย่างตำบอลไตรโกนเนี่ยยิ่งอ่านบ้านไอ้เด็กมึงจังจุ่มเลยจุ่มใบนี่ตำใบอ้อยหุ่นเซนเตียงโยสมานเจ็ดปีอาตมาปีโยมดันเล่ปีโยมใบสายปีโยมจุ่มเรื่องไอ้นั่งอ่ะเธอเรื่องตำใบนึงเห็นเธออ่านอาตมานั่งตกเกิมตรูเปรย์จีให้ดึงโมยุติในการเกิมตรูเปรย์จีฟุนอนคนแรกเบอร์หุ่นเซนเธอเรื่องใบนี่มันบานเตะหรือหุ่นเซนที่เปรย์เนี่ยสมานนั่งรุมเกลปรุมแดนได้บอกบานแปดสับบุญเกลือดองอะไรนี่เนี่ยเมียนในทันนี้เจียปรุงแดนทำไมได้ยุ่นหนึ่งบานได้ไม่พอต่อโยมทำไมเกิดมือยุ่นที่เปรตวิ่งเตะปีชั่นนำแปดปีสันไรปมนองในชั่นนำปีพุ่นอับมบุญสันไรปมนองในชั่นนำปีพุ่นอับมบุญคือกิจจับเริ่มที่เปรตแปดปีแปดใบแปดพรำปีพุ่นพรำเธอถึงที่สัญญาของปิงแทนปีพุ่นอับมบุญพร้อมประตูเสือละนั่งอ่ะจะปั๊มนั่งโจยจะโทรเมียนพร้อมประตูเสือละนั่งยุ่นที่ปีประมาณโยมโยนเลขตะดอกมือแปดปีดอกหนึ่งปีเพื่อนดอกบุญอ๋อปีเตาปีเพื่อนดอกบุญดอกมาเพื่อนบุญเลยแปดปียกเคยมาชั่งกี่เทอร์ปีเรียนบอกกี้ยกนั่นเลยเจ็ดมือเคยมาดอกมือเคยมาปีเพื่อนดอกบุญดอกจมูกหนึ่งมาเพื่อนบุญบุญเลยแปดปีสามสักผมเพื่อนชั่งสามสักผมเพื่อนชั่งบันที่บ้านถึงไรผมน้องบอกกี้อ่ะสามสักผมเพื่อนนั่งที่บ้านถึงไรผมน้องบอกกี้คอยกี่จีเปรย์กี่จีเปรย์เปรย์อีคุณนอนเตจูนี่ฮะอาตมามือเคยทากี่สี่ปีสามสิบนาทีเราปีนั่งคือหุ่นมาเน็ตคลายที่อาติเดชครูซาหุ่นเซน
អញ្ចឹងយូនបានព្រមដែនថ្មីមួយទៀតក្នុងពេលដែលជីកព្រែកវិញទេចាប់ពីខេត្តស្វាយរៀងមកចាប់នៅព្រែកចាក់ខេត្តកំពតព្រែកនឹងមកចាប់នៅព្រែកចាក់អាត្មាត្រូវជីកឡានទៅមួយជាមួយនឹងតែម្ដីមកដល់ព្រែកចាក់នេះខេត្តកំពតយើងស្រមៃថាពេលដែលបានព្រែកជីកវិញទេផលិតផលរបស់ខ្មែរនឹងដឹកចេញតាមច្រកព្រែកជីកទៅលក់រត់យូនប៉ុន្តែមកដល់មុខនេះព្រែកជីកវិញទេអ្នកដែលបានផលជាងគេដឹកត្រូវដឹកអង្គជាងច្រកម៉ែមានតែយូនម្នាក់គាត់ដែលដឹកហើយអាតំបន់ព្រែកជីកវិញទេហ្នឹងសូមអីតែនៅច្រាំងខាងនេះក៏ខ្មែរមិនដាច់ចូលមើលបានផងអាស្នល់នៅលើព្រែកទាំងពីរហ្នឹងតាមសងខាងហ្នឹងណាខាងនេះក៏យូនគ្រប់គ្រងខាងនេះក៏យូនគ្រប់គ្រងផ្លូវកណ្ដាលយូនអ្នកធ្វើចរាចរណ៍ហើយអានៅដីតាមព្រំប្រទល់អាព្រែកជីកវិញទេហ្នឹងណាគឺប្រជាពលរដ្ឋខ្មែរយើងជួលដីឲ្យយូនសងគេងប្រាប់ថាកុំឲ្យជួលប៉ុន្តែនឹងជួលឲ្យគេអស់ដីរបស់គេបន្តិចទៀតណាព្រែកជីកពូនណេះណាបើថាគ្រប់គ្រងមិនបានគេនឹងខ្លាចទៅជាព្រំដែនថ្មីបន្តទៀតចែកទឹកដីឲ្យយូនតាមអំណាចហ៊ុនសែនអញ្ចឹងអាសន្ធិសញ្ញាបំពេញបន្ថែមសភាអនុម័តឆ្នាំ2005គឺហ៊ុនសែននេះធ្វើដូច្នេះហ៊ុនសែនចង់អាសាច់ជូនខ្លះបន្ថែមទៀតនេះមិនមែនត្រឹមតែយកប្រទេសដុតចំអិនពងមិនទេមែនត្រឹមចំអិនពងមិនប៉ុន្តែមិនដឹងថាថាតើខ្ញុំដាលេខ្ញុំឲ្យសាច់ខ្ញុំដាលេខបាននិយាយអំពីពូជមិនហ្នឹងហើយនៅព្រោះតាមនៅទេគាត់នៅទៅបាននិយាយពូជមួយហ្នឹងទេតាមប្រសាសន៍លោកសំរៀងស៊ីក៏បានលើកឡើងថាគីតាលីងជុលមិនហើយលូទូគេទេដល់ឡារិចដល់មុខអោអោអត់បានលូទូគេលូមិនរត់មុខស្រែកធ្វើអីនេះជើងមុខបែកនេះហើយកុហកទៅត្រូវគ្រប់រែកហ្នឹងហើយហ្នឹងចំណុចទី1ចំណុចទី2ដល់ឡាកូនឡើងធ្វើនយោបាយរដ្ឋត្រែងទើបបានមួយឆ្នាំផងសរសើរតាមីមិនសរសើរតាមីមិនតែដល់ទីលអោកាច់អស់ដល់ពងមិនណែអាកូនការពារមិនការពារមីមិនដល់ឡាអោកាច់អស់ដល់ពងមិនអញ្ចឹងមានន័យថាសៅដល់សម្ដានពូជនេះគឺថាពិបាកហ្មងអត់តាមចង់អធិប្បាយលើភ្នំទូអីខ្ញុំតលេខ្ញុំបិសាចាំគ្រឿងជួអឺកណាកណាសុំបកក្រោយបន្តិចឲ្យចាំឲ្យជំរឿនគាត់ចូលរួមអើចេះគុំចាកណាថាចេះជីតាគឺជាអ្នកដើរជុលមន់ប្រចាំភូមិឪពុកគឺជាអ្នកលួចមន់រត់ទៅជុងឈើបានខូចភ្នែកទៅគឺជាអ្នកលួចមន់បាទកណាហើយដល់ទៅពេលកូនមកនេះគឺជាអ្នកការពីមេមន់ហេតុអ្វីបាននិយាយថាយកឈ្មោះហ៊ុនម្ដាយមកពាក់ព័ន្ធពីព្រោះតាំងពីកណាកើតមកតាំងពីកណារៀនសូត្រចេះដឹងមកកណាម្ដាយលឺអាយុធសាស្ត្រមេមន់ហ្នឹងទេគុំចាស់គឺហ៊ុនម្ដាយគេនិយាយផ្ទាល់សំលេងមានផ្ទាល់មានផុសតាងហ៊ុនម្ដាយនិយាយគឺជាយុទ្ធសាស្ត្រទុកមេមន់យកពងអាហ្នឹងគឺកណាដែរលឺទេតាំងពីរៀនតាំងពីកើតមកកណាដែរលឺអញ្ចឹងហើយបានថាពូជហ្នឹងពូជមន់3ចំនួនហ្នឹងគុំចាស់ចំនួនទីតាពូជមន់3ចំនួននេះត្រង់បាទរបៀបពូជមិនគឺរត់អុយគេជឿនពូជមិនបីជំនាន់នេះគឺរត់អុយគេជឿនបាច់ឆ្លងទៅណាជឿនយូនជឿនលោកឃើញវាប្រទៀងដែរតាមលើកព្រោះមិនថាអ្នកតាកាច់មិនហេតុអីបានទៅនិយាយចំណុចនេះបើអ្នកតាមិនកាច់មិននិយាយអានឹងអត់ចេញទេគេណាពូជមិនបីជំនាន់ហ្នឹងណាហើយគេច្រើនប្រើពាក្យគុំធ្វើដូចមិនណាជាពាក្យបន្តោសបង្អាប់ប៉ុន្តែហេតុអីបានពូជនេះឆ្លាញ់តឧទាហរណ៍ថារឿងមិនការពារមីមិនគុំរត់ទៀតខ្ញុំដើម្បីចង្អិនពងមិនហ្នឹងហេតុអីបានអ្នកតាកាច់មើលឲ្យរត់ទៅរត់តារឿងមិនអញ្ចឹងអញ្ចឹងបានហ៊ុនសែនប្រើពាក្យថាពូជក្បត់ជាតិ3ចំនួនប៉ុន្តែនេះពូជមិន3ចំនួនថាពូជមិន3ចំនួននេះនិយាយលើមើលតរមិនតរហូតហ្នឹងអញ្ចឹងដើម្បីគុំឲ្យខ្ញុំជឿនៅលឺទឹកមាត់ទៅទៅទុកពេលវេលាឲ្យគេខ្លះដល់ពូណាអរគុណគុនតាដែលនៅសម័យឃើញកណាសម័យសម័យតែនិយាយតិចតិចមានគេស្ដាប់លឺអាពាក្យហ្នឹងគេខឹងដោយតង់ត្មាទេតាកណាប្រុសតាគុនចាស់មែនស្រីណាចឹងគុនចាស់សម័យឃើញកណាតលេខមកខ្ញុំស្រីគាត់មានខុសអីចឹងគេទៅសម័យសម័យសម័យអត់ស្រួលទេអត់អត់បាក់ទេហើយជំរឿនឯងទៅប្រើពាក្យសម័យម្នាក់នៅវែលម្នាក់នៅនឹងជិតជួចចុះចិត្តចុះឡើងលេខចង់លើកពងណាហើយកណាចូលទៅនយោបាយរបស់ហ៊ុនសែនបន្តិចពាក់ព័ន្ធនឹងបច្ចុប្បន្ននេះកណាដោយសារហ៊ុនសែនបានដឹងចរិតខ្មែរភាគច្រើនជាតិនិយមបាទហើយហ៊ុនសែនបោកប្រាស់ច្រើនលើកច្រើនសារឲ្យពាក់ព័ន្ធនឹងយកអរូបភាពជាតិនិយមនេះដើម្បីការពារអំណាចខែពួកពងរបស់គាត់និងបពុះរបស់គាត់នេះគុណចាស់លេខមើលតែក្រោយបងប្អូនជនជាតិក្លែកទៅមើលក្រោយលោកហ៊ុនសែនប្រើថ្ងៃ7មករាដល់បច្ចុប្បន្ននេះអត់ប៉ះបោះបោកចោលផងបាទគឺយករំលឹករាល់ឆ្នាំថ្ងៃ7មករាប៉ុន្តែលោកហ៊ុនសែនដែលជាបោះបង់នៅសន្ធិសញ្ញាទីក្រុងប៉ារីសមិនដាក់ទៅបន្ទាទេ
ហើយឥឡូវនេះឮថាបកើតអាបុនស្អីណាឈ្នះឈ្នះនោះទៀតដាក់ជួបបុនជាតិទៀតបាទបងប្អូនជុំជាតិមិនមែនមិនមែនតែថ្ងៃ23ដុល្លារទេមានបុនមួយទៀតហៅបុនស្អីទេគេត្រូវបានលុបចោលដែរបុនជ័យជំនះគេដូចថ្ងៃស្អីបាទហើយមួយទៀតជាមែនទេខ្ញុំលើកទៅបុនដុល្លារអូទេអូវិកាបុន23ដុល្លារបាទ23ដុល្លារបាទហ្នឹងហើយមួយទៀតបងប្អូនជុំជាតិជាដឹងខ្មែរជាតិនិយមហ៊ុនសែនបានចាប់ដៃជាមួយថៃបាញ់គ្នាព្រោះប្រាស់ព្រោះជីវិតហ៊ុនសែនមិនមែនតែងាប់នៅព្រំដែនណាប្រើតាហ៊ានរបស់ខ្មែរទៅបាញ់ព្រោះប្រាស់នៅព្រំដែនធ្វើឲ្យខ្មែរហៅជាតិនិយមបងប្អូនជាតិនិយមណាតការពីខេត្តព្រះវិហារប្រាសាទព្រះវិហារអីកម្ពុជាឆ្វេងស្ដាំហ្នឹងទៅចុងក្រោយហ៊ុនសែននឹងថៃចាប់ដៃគ្នាឥឡូវនេះថៃគេដាក់កាមេរ៉ានៅលើខេត្តព្រះវិហារអាចជាប់ទៅហៅប្រាសាទមួយចំនួនណាបាទមកឃើញខ្មែរជាតិនិយមតែបច្ចុប្បន្ននេះសួរខ្មែរជាតិនិយមទាំងអស់ហ្នឹងគាត់មានដឹងថាហ៊ុនសែនលះបង់ឲ្យខ្លះទៅលើថៃឯងបាទសូម្បីតែសមុទ្រត្រួតស៊ីគ្នារាល់ថ្ងៃណាក៏ហ៊ុនសែនអត់ហ៊ានផ្សាយថាដល់ពេលនេះអាប្លុកអាប្លុកបេប្លុកស៊ីយ៉ាងម៉េចអាប្លុកប្រេងកាតអាប្លុកដែលហ៊ុនសែនណាឆ្នាំ2012ខែ12ម៉ោង12បូមប្រេងកាតកម្ពុជាខ្លាចជាមានមាសខ្មៅតែមកតំតែមានលើភពលោកឥឡូវនេះបាត់បង់ណាវាមានសញ្ញោគក្រើនមកទៀតឥឡូវនេះគេប្រើអារូបភាពជាតិនិយមហ្នឹងកាន់អំណាចរបស់គាត់ហ្នឹងបានជោគជ័យអញ្ចឹងម្ដងនេះគាត់ថាហេដោយសារខ្មែរហ្នឹងជាតិនិយមខ្លាំងស្អប់យួនខ្លាំងស្អប់វៀតណាមខ្លាំងអញ្ចឹងប្រើប្រាស់នយោបាយប្រជាធិបតេយ្យនេះប្រើប្រាស់នយោបាយបែបជាតិនិយមនេះទៅលើវៀតណាមម្ដងថៃប្រើលែងមានប្រសិទ្ធភាពហើយថៃលែងប្រើមានប្រសិទ្ធភាពហើយអញ្ចឹងគេប្រើទៅលើវៀតណាមម្ដងបងប្អូនដើម្បីការពារអំណាចកូនអំណាចតទៅគេយកអាពេលដូងខ្មែរជាតិនិយមហ្នឹងទៅប្រើលើមួយវៀតណាមគេនិយាយគ្នាមុនហើយបងប្អូនមិនបាច់ចាំនេះបងប្អូនសម័យមុនបោះឆ្នោតមុនទៅចិនហ៊ុនសែនមិនមែនទៅអោបចិនមុនគេទេគឺហ៊ុនសែននាំកូនចៅគាត់ទៅអោបវៀតណាមទៅសែនធូថ្វាយសង្គមវៀតណាមមន្ត្រីរដ្ឋសភាមន្ត្រីអត្តសភាគ្រប់ទៀតចុះទៅវៀតណាមមុនបន្ទាប់មកបានដឹកដៃកូនទៅចិនបងប្អូនមើលនយោបាយចាក់ខុសវិស័យដែលមុនលោកហ៊ុនម៉ាណែតឡើងកាន់អំណាចអញ្ចឹងមកដល់ពេលនេះខ្ញុំធ្វើឃើញថាជារឿងនយោបាយដែលស្ពិនភ្នែកយកជាតិនិយមនេះដើម្បីមកដឹកនាំប្រទេសហើយគេបាននិយាយគ្នាជាមួយវៀតណាមហើយនិយាយជាមួយយួនហើយតើតែយើងធ្វើរបៀបថាស្ពិនភ្នែកឲ្យពលរដ្ឋខ្មែរអញ្ចឹងបានការពារតកូលហ៊ុនបានការពារតកូលហ៊ុនបាននេះជានយោបាយដែលគេធ្វើរាប់អាណត្តិមកហើយដែលគេដឹងថាខ្មែរជាតិនិយមហ្នឹងបងប្អូនខ្មែរជាតិនិយមហ្នឹងសូមប្របណ្ណសិនចាស់ទុកអត់គុណចាស់បន្ថែមណាបញ្ញុតគុណចាស់អូខេខ្ញុំដលីមនៅខ្ញុំបិសាចង់បន្ថែមអីបើមិនបន្ថែមទេតើមកទៅមកវាក់ទេនៅនិមົນដល់កូននិមົນទៅចំណុចពោះរឿងករណីហ៊ុនសែនទាញចំណាប់អារម្មណ៍ដោយមើលមកឃើញថាប្រជាពលរដ្ឋខ្មែរលើកលុបទុំចាស់លើកលុបមិនតែខ្ញុំដលេកកណាចង់បង្ហាញចំណាប់អារម្មណ៍បន្តិចទៀតគុណឲ្យកណានឹងប្រគេននេះកណាចង់បង្ហាញ share screen ឲ្យបងប្អូនយើងមើលទាំងអស់គ្នាបង្ហាញមើលពីផែនទីប្រទេសខ្មែរគុណចាស់អូខេបងប្អូនមានចាំគុណចាស់មានចាំទេខេត4ខេតដែលហ៊ុនសែនបានអោយវៀតណាមរុស្ស៊ីធ្វើគេហៅថាតំបន់សេដ្ឋកិច្ចពិសេសហ្នឹងគឺខេត្តស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងកោះចេះគឺ4ខេត្តនេះដែលមានពណ៌ស្វាយពណ៌លឿងនៅខាងនេះពណ៌បៃតងស្រាលហើយនិងពណ៌ទឹកក្រូចនេះ4ខេត្តនេះគឺនៅមកចំហៀងទន្លេមេគង្គតែម្ដងហើយឥឡូវនេះបើសិនជាគេធ្វើប្រេកជីកមកគុំចាស់ប្រេកជីកនេះចេញពីខេត្តកពតកាត់ទីក្រុងភ្នំពេញឆ្លងទៅគៀនស្វាយឥឡូវបើគុំចាស់ជាប់ទាំងអស់នឹងមហាចំហៀងទន្លេមេគង្គហ្នឹងតើថ្ងៃក្រោយយើងអាចនឹងបាត់បង់ប្រទេសយើងមកចំហៀងហ្នឹងទេគុំចាស់នេះគឺជាការប្រួយបារម្ភពីព្រោះហ៊ុនសែនរបបហ៊ុនសែនបានធ្វើឲ្យអា4ខេត្តហ្នឹងគឺឲ្យទៅជាតំបន់សេដ្ឋកិច្ចពិសេសជាមួយនឹងវៀតណាមនៅឲ្យវៀតណាមធ្វើជាមេកៅអីគុំចាស់កណានឹកឃើញជាប់ដល់ពេលឃើញផែនទីម៉ោងសារក៏បង្ហាញហើយនឹកឃើញទៅដល់អា4ខេត្តដែលហ៊ុនសែនដាក់ឲ្យធ្វើនឹងទៀតកណាមានការប្រួយបារម្ភខ្លាំងមែនទែនគុំចាស់ហ្នឹងឥឡូវកណាមិនបងមកខ្ញុំត្រេលេទៀងអានឹងមកដាក់ត្រូវសាច់រឿងហ្មងណាកណារឿង4ខេត្តមុនហ៊ុនសែនធ្វើឲ្យចតសំរងស៊ីកាត់ដីឲ្យមកកញ្ញាគេណាកណាហើយវាចេញញឹកកងទុកសំរងស៊ីហ្មង
hơi bị chắc đâm thôi thả xong lần gì có bọt chiếc cắt đây ở dung thả ra mùi dung á cứ coi phim đi xong cổ chiếc hơi coi phim đi xong cổ chiếc hơi thì thả vây xong được chiếc đường dung đầm bay ở bị chiếc bây tìm quân đầm bay hôn sen vô tại em mà rồi phê cậy vì thơ ban lại nó không biết à ui nó thơ ban á ui mượt bay cho nó thơ ban mà rồi kể rồi mà hơi cả lần ấy chiếc bây nè phụ non tài chú ná bốn khép đôi khí nè vô bốn khép đôi khí nè bốn khép thì vô bán phía ai sản ai lâu nít cứ tự bồ mỏng phía kháng cờ kì vô bí phụng bật tuôn kháng nó chiếc bán đồng bấy còn rớ ôi xe kịch bọc ký hơi kì vô mặc nét kháng nét đôi xa miên thiết nghe sửu phụng thiết nghe sửu rồi bỏ dùn sửu nâng rừng kết hơi sửu nâng rừng kết kết phụng bệ chí bình tế vì nó khét cập ô bệ chá nâng ạ chí cắt tập ngoài nít nó mất ngay bị nghe bảo màn thế hơi dưỡng bộ tàu nó tàu chiếc ôi kì đồng tí cứ chanh vì phụng bình bộ tròn cả đồng kết cập ô thành kết chúng em biết anh ngay thì gặp lâu nữa mà cứ tao bị lôi chuyện đánh bay nên gặp đây thì linh tê ai nên gặp đây thì nó đó tao về cái này nó mò à vì à tham ăn biết phen ti đồng ít đầu lưng đứng quan tê việc đơn tin cái này nó ngay đôi chân đấy yun profil sam tập nằm chiếng muốn nâng vô cái linh tê bàn rồi thì rối hơi hun sen prom oi cái nạc cam cá prum đen bỏ cùng cút e cái tàu bị kí cùng cút thơ nó sợ yun nẹt con nít lưng phen ti chuyện đen nẹt chuyện linh cài yun coi pi say hay nâng song sa lui liệu hoặc cướp và thì lóng cứ cần tập thể chơi trăm tiền đại tê hay tham mà đừng cho ba tha muốn hết ấy ban kia coi pi say lần thằng nặng buộc lên tổ can kê cà prum đèn prum đầu pin nâng cứ coi pi say nó có mông hay và kim hồng lấy cơi miệng nâng ní tam phụ niệm tây prum đèn để thì ban thứ cai chúng mũi chỉ nâng hay ban và kim hồng lấy chập đơm tiền miệng coi pi say ở tận đầu tin của bè luôn họ đòi họ trồng rau ban và kim hồng